Nên trong con thiên năng lượng sốp hẹn xôm ăn nhạt cổ rụp năng chụp đẹp xô bệnh bật rùa test này kết chốn và công lực năng lượng mà căn cam vị thi đầm năng bê lưng nghị cho bó tư đủ tư BTV lưng nghị đi dân trong tăng pin nhạc bần to bằng hành chun nơi bó đầm yên khăn ông bật tết xâm khăn chỉ bị xe bắt đầu chung vinh bánh hạ COVID-19 nơi Campuchia. Bà, tất cả chúng tôi ăn nhạt bắt đầm được bó đầm yên đầm bốn ai cho đầm tê xa rõn bật rây cun kim bật thiên ăn nhạt thô cho chui សម្រាប់ថ្នាក់ខេត្តឧត្តរមានជ័យបានបន្តដឹកនាំក្រុមការងារនេះគឺចុះតាមក្នុងផ្ទះរបស់ប្រជាពលរដ្ឋគ្រប់ច្រកលហោនៅក្នុងស្រុកត្រពាំងប្រាសាទខេត្តឧត្តរមានជ័យដើម្បីផ្តល់ជាគ្រឿងឧបភោគបរិភោគជូនដល់ពលរដ្ឋដែលមានជីវភាពខ្វះខាតនៅក្នុងផលប៉ះពាល់ដោយសារតែកូវីដ-19នោះក្នុងដំណើរទៅកាន់ស្រុកត្រពាំងប្រាសាទបកាពីថ្ងៃទី31មីនាម្សិលមិញអាយរំទេសរដ្ឋមន្ត្រីគុណគីមនិងក្រុមការងារបានធ្វើដំណើរទៅកាន់
ដែលបានរងគ្រោះដោយសារកូវីដ-19នៃកូវីដ-19ប្រមាណជា3,563គ្រួសារអាយ៉ាងទីស្រុតមន្ត្រីបានថ្លែងថាការផ្ដល់ស្បៀងអាហារជូនប្រជាពលរដ្ឋខ្វះខាតនិងធ្វើឡើងជាបន្តបន្ទាប់ពូលគឺរហូតដល់ស្ថានភាពសេដ្ឋកិច្ចរបស់កម្ពុជាវិលត្រឡប់មករកភាពប្រក្រតីឡើងវិញនៅពេលដែលវិបត្តិកូវីដ-19នេះគឺបានរសាត់បាត់ ក្នុងដំណើរចុះតាមខ្នងផ្ទះរបស់ប្រជាពលរដ្ឋនៅក្នុងស្រុកត្រពាំងប្រាសាទអាយ៉ាមទេស្រុតមន្ត្រីនៅក្រមការងារក៏បានពន្យល់អប់រំប្រជាពលរដ្ឋឲ្យអនុវត្តនូវវិធានការទាំងឡាយរបស់ក្រសួងសុខាភិបាលដើម្បីការពារការឆ្លងនៃកូវីដ-19នេះស្រុកត្រពាំងប្រាសាទក៏មានប្រជាពលរដ្ឋមួយចំនួនទើបត្រឡប់មកពីប្រទេសថៃផងដែរដើម្បីបង្ការនៅបញ្ជាការឆ្លងកូវីដ-19ជាយថាហេតុណាមួយនោះ ទេសរដ្ឋមន្ត្រីគុនគីមបានចាត់ចែងក្រុមគ្រូពេទ្យសមាជិកដើរវាស់កម្ដៅអ្នកទាំងនោះនៅបានណែនាំឲ្យពួកគេដាក់ខ្លួនដាច់ដឡៃរយៈពេល14ថ្ងៃបន្ទាប់ពីការចុះជួបប្រជាពលរដ្ឋដោយផ្ទាល់តាមខ្នងផ្ទះនេះអាចរំទេសរដ្ឋមន្ត្រីគុនគីមមិនត្រឹមតែផ្ដល់ជាអំណោយសង្គ្រោះនិងដោះស្រាយក្នុងជីវភាពនោះទេលោកក៏កំពុងរិះរកវិធីដើម្បីស្ដារនិងដោះស្រាយបញ្ហាប្រឈមក្នុងជីវភាពរបស់ពួកគេតាមរយៈការលើកកម្ពស
តគឺជាដំណោះស្រាយមួយដែលអាចជួយលើកកម្ពស់ជីវភាពរបស់ប្រជាពលរដ្ឋនៅតំបន់ដាច់ស្រយាលការដាំដុះបន្លែនិងចិញ្ចឹមសត្វវាមិនត្រឹមតែជួយជីវភាពសម្រាប់យើងនាពេលបច្ចុប្បន្នទេក៏ប៉ុន្តែអាចបន្តពេលខាងមុខទៀតជាមួយគ្នានេះអាយរ៉មទេសរដ្ឋមន្ត្រីបានសម្ដែងក្តីសោមនស្សរីករាយនិងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអង្ញាឈុនអូនអគ្គនាយកក្រុមហ៊ុនកម្ពុជាតេឡាដែលបានជួយឧបត្ថម្ភអង្គការចំនួន50តោនជូនដល់ប្រជាពលរដ្ឋជួបការខ្វះខាតនៅក្នុងខេត្តឧត្តរមានជ័យដោយសារតែ COVID-19 ដែលទឹកចិត្តប្រកបដោយមនុស្សធម៌របស់លោកអង្ញាឈុនអូនបានសរបញ្ជាក់ឲ្យឃើញច្បាស់នៅទឹកចិត្តសប្បុរសធម៌របស់លោកអង្ញាក្នុងការរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលដើម្បីដោះស្រាយការលំបាកនិងការខ្វះខាតរបស់ប្រជាពលរដ្ឋ Chatez.